ការប្រគំតន្ត្រីនិងអុជទៀនបំភ្លឺជំនួសការប្រើថាមពលអគ្គិសនី1ម៉ោងនៅមុខក្រសួងបរិស្ថាននៅក្នុងរាត្រីថ្ងៃទី24ខែមីនាត្រូវបានអ្នកចូលរួមសាទរនិងចង់ឲ្យមានព្រឹត្តិការណ៍ដូចគ្នានេះនៅឆ្នាំក្រោយៗទៀតនិស្សិតម្នាក់នៅរាជធានីភ្នំពេញលោកងួនហេងលីបានឲ្យដឹងថាទិវា1ម៉ោងសម្រាប់ភពផែនដីដែលរៀបចំដោយក្រសួងបរិស្ថាននិងអង្គការដៃគូចំនួន3លើកមុខនេះរូបលោកនិងមិត្តភ័ក្តិបានចូលរួមរាល់ឆ្នាំលោកទទួលបានភាពសប្បាយរីករាយផងនិងចំណេះដឹងថ្មីៗទាក់ទងទៅនឹងបរិស្ថានផងតាមរយៈកម្មវិធីនេះគឺការផ្សព្វផ្សាយតាមគំត្រីតាមខនសឺតនេះគឺវាមាននេះប្រសិទ្ធភាពច្រើនជាងការនិយាយតតគ្នាក៏ដូចជាការតាមកសែតតាមអីចឹងបងបាទអីក៏បានយល់ថាចឹងយុវជនចូលចិត្តឬក៏យ៉ាងម៉េចខ្ញុំគិតថាមនុស្សភាគច្រើនគឺគាត់ចូលចិត្តទៅមើលខនសឺតឬក៏ទៅតាមកម្មគំត្រីមួយមួយចឹងដល់ពេលគេនិយាយនៅតាមបង្គំតន្ត្រីឬក៏ខនសឺតមួយមួយគឺគាត់អាចបានដឹងច្រើនបាទវាមានលក្ខណៈទូលំទូលាយចំណែកកញ្ញាលុនសុកលេងមានប្រសាសន៍ថារូបកញ្ញានិងពលរដ្ឋមួយចំនួនបានចូលរួមយ៉ាងសកម្មជាមួយនឹងកិច្ចការពារបរិស្ថានព្រោះវាជារឿងដែលពលរដ្ឋគ្រប់រូបត្រូវចូលរួមនិងដោះស្រាយទាំងអស់គ្នាខ្ញុំគិតថាវាអាចជួយឲ្យប្រជាជនយល់ដឹងច្រើនពីផលប៉ះពាល់ទៅលើផែនដីរបស់យើងដោយសារតែការប្រើភ្លើងច្រើនអញ្ចឹងយើងអាចយកឱកាសនេះដើម្បីពង្រីកឲ្យគាត់ដឹងថាយើងក៏មានទិវា1ម៉ោងសម្រាប់ផែនដីដើម្បីគាត់យល់ដឹងពីការខូចខាតនៃសត្វផែនដីរបស់យើងខ្ញុំគឺជា Ecovarist មួយនៅក្នុង Ecolife Cambodia ខ្ញុំរាល់ថ្ងៃនេះខ្ញុំអត់ប្រើដបទឹកសុទ្ធទេខ្ញុំប្រើដបដែលអាច refill ទឹកបានហើយខ្ញុំអត់ប្រើ plastic និយាយទៅអគ្គនាយិកានៃអគ្គនាយកដ្ឋានចំណេះដឹងនិងព័ត៌មានបរិស្ថានរបស់ក្រសួងបរិស្ថានលោកជំទាវងិនលីណាថ្លែងថាយុវវ័យនិងអង្គការដៃគូដែលចូលទិវានេះផ្ទាល់គឺជាអ្នកផ្សព្វផ្សាយបន្តដល់ប្រជាពលរដ្ឋទូទៅសាររបស់យើងគឺតាមរយៈប្រជាជនចាមហាជនជាពិសេសបងប្អូនយុវជននៅក្នុងថ្ងៃនេះចាបងប្អូនចានឹងដើរតួជាអ្នកមួយដើម្បីផ្សព្វផ្សាយបន្តទៀតជូនដល់ប្រជាជននៅតាមលំនៅឋានហើយជាពិសេសគាត់នឹងធ្វើចាប់ដើមនឹងការកែប្រែនៅអេរយាប័ត្ររបស់គាត់ក្នុងអាយ៉ាបត្តិទម្លាប់នៅជាមួយនឹងបរិស្ថាននឹងការប្រតិបត្តិមេត្រីភាពបរិស្ថានហើយអ្វីដែលយើងបានស្វែងយល់យើងឃើញថាប្រជាជនចាប់ផ្ដើមយល់អំពីបញ្ហាបរិស្ថាននេះដោយចូលរួមក្នុងការដាំដើមឈើក៏ដូចជាការរៀបចំនៅលំនៅឋានស្រស់ស្អាតតាមរយៈការថែសួនក៏រៀបចំសួនក៏ដូចជាចូលរួមនៅក្នុងបញ្ហាសកម្មភាពផ្សេងៗសកម្មភាពបរិស្ថានផ្សេងៗផងដែរទិវា1ម៉ោងសម្រាប់ភពផែនដីឆ្នាំ2018ដែលក្រសួងបរិស្ថាននិងអង្គការដៃគូប្ររពធ្វើក្រោមប្រធានបទទំនាក់ទំនងជាមួយភពផែនដីមានមន្ត្រីរាជការតំណាងពីវិស័យឯកជននិងពលរដ្ឋរាប់រយនាក់ចូលរួមកម្មវិធីប្រគំតន្ត្រីនិងថ្លែងសារអប់រំទាក់ទងទៅនឹងបរិស្ថានចាប់ពីម៉ោង5កន្លះដល់ម៉ោង9យប់ថ្ងៃទី24ខែមីនាក៏មានស្តង់ដាក់តាំងរូបសត្វព្រៃជាច្រើនប្រភេទនិងខិត្តប័ណ្ណអប់រំជាច្រើនទៀតផងដែរ